ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះគឺខ្ញុំសូមនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅដើរលេងនៅវិនស៊ូចា៎ហើយខ្ញុំក៏បានទៅរកទិញផ្កាជ័រតែផ្កាលើកនេះអីវ៉ាន់លើកនេះគឺអត់ស្អាតទេអត់សូវស្អាតទេខ្ញុំគិតថាចង់ទិញរៀងច្រើនប៉ុន្តែមើលទៅអត់មានសូវស្អាតក៏ទិញបានតែពីរទាំងអស់គ្នាចា៎អីវ៉ាន់នៅទីនោះគឺតម្លៃសមរម្យមែនទែនត្រឹមតែ 1.10 សេនប៉ុណ្ណោះចាហើយខ្ញុំអត់សារមកទិញនៅកន្លែងនេះគឺជាញឹកញាប់ខ្លាំងមែនទែនហើយអីវ៉ាន់មួយចំនួនគឺលក់ដាច់ខ្លាំងបំផុតដូចជាថូសម្រាប់ដាក់ផ្កាគឺលក់អស់ហើយខ្ញុំគិតថាចង់រកទិញថូដែរប៉ុន្តែអត់មានចានៅតែថូដែលគេនាំមកស្រីខ្រួយខ្រួយនេះគឺអត់សូវខ្ជូតអត់សូវស្អាតទេចាហើយស្រោមខ្នើយនិងខ្នើយនៅស្អាតដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចទិញបានសម្រាប់ដាក់លើសាឡុងដាក់លើអីណាចាហើយនេះគឺបុគ្គលិកគេកំពុងរៀបចំចាអ្នកទាំងអស់គ្នាខ្ញុំថតខ្នើយឲ្យអ្នកទាំងអស់គ្នាមើលចាតែខ្នើយនេះមិនតម្លៃ 1.10 សេនទេខ្នើយនេះបើយើងទិញខ្នើយមួយវាចូល20សេនឯងព្រោះសំខាន់គេលក់សេនខ្នើយគេលក់សេនចាហើយនេះគឺជាចំណងចងសក់មានគ្រប់ម៉ូដមែនទែនគ្រប់ម៉ូដគ្រប់ពណ៌ណាស្លាយមួយណាយកមួយនឹងទៅសូលើភ្លីមែនតើចាពិសេសគឺអាចទិញចងឲ្យក្មេងៗតូចតូចហើយខ្ញុំទិញបានផ្កាប៉ុណ្ណេះគឺខ្ញុំមកដឹកគាត់ដបស្រាចាចង់នឹងថាដបស្រានេះបែបណាទស្សនាទាំងអស់គ្នាជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាចាជម្រាបលាបាយបាយ